ស្នើសម្ដេចក្រឡាហោមឈប់ពីការងារដោយសារតែមិនពេញចិត្តនឹងការបង្កើតបកពួកក្នុងសាលាខេត្តបាត់ដំបង លោក លី ឌីណូរី ថរន្តនៈស័ក មន្ត្រីថ្នាក់លេខ 2 នៃក្របខណ្ឌមន្ត្រីរដ្ឋបាលជាន់ខ្ពស់ក្រសួងមហាផ្ទៃ ទួនាទីបច្ចុប្បន្នមន្ត្រីសាលាខេត្តបាត់ដំបង បានដាក់ពាក្យស្នើសុំលាឈប់ពីការងារដោយសារតែពុំពេញចិត្តនឹងការបង្កើតបកពួកក្នុងសាលាខេត្តបាត់ដំបង នេះបើយោងតាមពាក្យស្នើសុំលាឈប់ពីការងារ ដែលលោកលីឌីណូរីគោរពជូនសម្បត្តិក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី15ខែមករាឆ្នាំ2022ដែលទើបទទួលបាននៅថ្ងៃទី9ខែមករាឆ្នាំ2022នេះបើតាមលោកលីឌីណូរីបានថ្លែងថាលោកបានបំពេញភារកិច្ចជាមន្ត្រីរាជការក្របខណ្ឌក្រសួងមហាផ្ទៃចាប់តាំងពីឆ្នាំ2007រហូតបច្ចុប្បន្នជាមន្ត្រីសាលាខេត្តបាត់ដំបង ដោយសារលោកពំពេញចិត្តនឹងការបង្កើតបកពួកក្នុងសាលាខេត្តបាត់ដំបងលោកសូមគោរបស្នើសុំលាឈប់ពីក្របខណ្ឌមន្ត្រីរាជការស៊ីវិលក្រសួងមហាផ្ទៃចាប់ពីពេលនេះតទៅការសម្រេចលាឈប់នៅពេលនេះក៏ធ្វើឡើងស្របគ្នាបន្ទាប់ពីសាលាខេត្តបាត់ដំបងនៅថ្ងៃទី15ខែមករាឆ្នាំ2022បានចេញលិខិតអញ្ជើញលើកទី1ដល់លោកលីឌីណូរីមន្ត្រីការិយាល័យគ្រប់គ្រងបុគ្គលិកនៃទីចាត់ការគ្រប់គ្រងធនធានមនុស្សសាលាខេត្តបាត់ដំបង ដើម្បីចូលមកបំពេញការងារនៃការិយាល័យគ្រប់គ្រងបុគ្គលិកក្រោយពីអវត្តមានគ្មានច្បាប់អនុញ្ញាតជាប់ៗគ្នារយៈពេលពី2សប្តាហ៍កន្លងមកជុំវិញលិខិតអញ្ជើញលើកទី1នេះត្រូវបានលោកលីឌីណូរីឆ្លើយតបវិញភ្លាមៗតាមបណ្ដាញសង្គម Facebook យ៉ាងដូចនេះថាថ្ងៃនេះបានទទួលលិខិតអញ្ជើញលើកទី1របស់រដ្ឋបាលខេត្តបាត់ដំបងខ្ញុំមិនបដិសេធទេប៉ុន្តែមានសំណួរខ្លះៗ មួយតារយៈការកន្លងមកក្រុមអស់លោកធ្វើទុកបុកម្នេញខ្ញុំវាមិនគ្រប់គ្រាន់មែនទេ ពីនៅពេលដែលខ្ញុំចូលបំពេញការងារតើធានាទេមានការងារធ្វើសម្រាប់ខ្ញុំដោយមន្ត្រីធម្មតាឬត្រឹមតែចង់ឲ្យខ្ញុំមកអង្គុយលេខអានកាសែតដោយរយៈការមុនតើខ្ញុំមានកំហុសអ្វីប្រសិនបើមកអង្គុយត្រឹមអានកាសែតខ្ញុំមិនមកល្អជាងសុកចិត្តសុំលាឈប់ទៅធ្វើការងារឯកជនវិញ 3ប៉ពួកនិយមខ្លាំងពេកនាំឲ្យអន្តរាយដល់ស្ថាប័នរដ្ឋនេះប្រហែលមកពីខ្ញុំមិនមែននៅក្នុងក្រុមគេទេដឹងកន្លែងដែលមានប៉ពួកពេកខ្ញុំមិនធ្វើការជាមួយទេសូមជ្រាប